ថាម៉េចហ្នឹងខ្មែរដូចភ្លើងអីខ្មែរដូចភ្លើងចម្បាំងហ៎យន្តយន្តផ្លាក់បើដូចភ្លើងចម្បាំងបើយមែនជួនកាលនឹងឆេះមកខឹងប្រើខឹងមួយផ្លែតហ្នឹងទៅទៅបាត់ទៅវាអញ្ចឹងកំហឹងហ្នឹងវាអញ្ចឹងក៏ល្អដែរតាមពិតណាកុំឲ្យវាងុំយូរពេកអញ្ចឹងក៏ល្អដែរដូចជាចំនួននយោបាយនេះណាបើរកលទ្ធភាពណាដោះស្រាយបញ្ហានឹងបានដោយបន្ធូរបន្ថយបរិយាកាសនិងដោះលែងអ្នកទោសមនសិការហើយនឹងបដូរការគ្រប់គ្រងបដូរអាហ្នឹងត្រូវតែបដូរឲ្យចាំចាំបាច់ត្រូវតែបដូរហើយมันអាចលោកហ៊ុនសែនបន្តពូជឬក៏បន្តអំណាចឲ្យយើងមិនមែនថាយើងហាមទេក៏ប៉ុន្តែការគ្រប់គ្រងរបៀបលោកហ៊ុនសែនមានរាល់ថ្ងៃនេះណាវាអត់ចំណេញដល់ជាតិទេប៉ុន្តែវាគឺជាសត្រូវដែលបំផ្លិចបំផ្លាញជាតិនិងរារាំងអំពីកិច្ចសហការនានាពីអន្តរជាតិតែប៉ុណ្្នឹងឯងយើងឃើញឃើញឃើញហ៊ុនម៉ាណែតដែលលើកឡើងតម្កើងធ្វើជានាយករដ្ឋមន្ត្រីបើខ្ញុំនិយាយភាសាខ្លះដូចជាអាក្រក់ស្ដាប់បន្តិចទិញមងជាគ្នាណាបងប្អូននៅលើឆាកអន្តរអន្តរជាតិណាលោកហ៊ុនម៉ាណែតគ្មានសមត្ថភាពអីទេគ្មានអីទាំងអស់យើងមិនមែនទៅនិយាយមើលងាយឬក៏បង្អាប់អីទេក៏ប៉ុន្តែគំនិតនយោបាយទស្សនៈនយោបាយវាអត់មានអីទាំងអស់ខ្ញុំមើលកន្លែងហ្នឹងណាព្រោះវាអត់មានអីលោកហ៊ុនសែនគាត់មិនបានឆ្លងកាត់សាលាអឺ West Point អីមែនក៏ប៉ុន្តែគាត់មាន talent ពីកំណើតរបស់គាត់ណាគាត់គឺជាមនុស្សឆ្លាតមួយប៉ុន្តែវាគ្រាន់តែខុសត្រង់ថាបច្ចុប្បន្ននេះបរិយាកាសនយោបាយកម្ពុជាយើងមិនបានយកផលប្រយោជន៍ជាតិធ្វើជាមូលដ្ឋានទេគឺទំនាស់បុគ្គលរវាងអ្នកនយោបាយនិងអ្នកនយោបាយប៉ុន្តែយកប្រទេសជាតិទាំងមូលហើយវាអ្នកនយោបាយភាគច្រើនគឺអញ្ចឹងឯងយកតែប្រទេសជាតិនឹងឯងមកធ្វើជាចំណាប់ខ្វាងអ្នកនយោបាយសម័យសៀនុក៏ដូចគ្នាដែរយើងអស់ជាង3លានអ្នកហ្នឹងក៏ដោយសារបុគ្គលនិងបុគ្គលហ្នឹងដែរដោយអ្នកខ្លះថាស្អប់ស្អីស្អប់អាមេរិកកាំងឲ្យខ្ញុំនិយាយអំពីរឿងនេះក្បត់ជាតិរបស់លន់ណុលសហរដ្ឋអាមេរិកទៅទម្លាក់ក្របនៅស្រុកខ្មែរអីជាដើមយករឿងទាំងអស់ហ្នឹងយកមកនិយាយតាមការពិតចេះយួនតែសម្រាប់ខ្មែររាល់ថ្ងៃហើយមានកំពុងតែនៅក្នុងអបរិយាកាសហ្នឹងហេតុអីបានមិននិយាយណាបងប្អូនហើយឲ្យតែគេនិយាយជាមួយអ្នកណាបន្តិចយើងនិយាយជាមួយថៃដើម្បីថារកលទ្ធភាពយ៉ាងណាដើម្បីបញ្ចប់សង្គ្រាមគេថាអូយើងសហការជាមួយថៃយើងក្បត់ជាតិចាប់បើហ៊ុនសែនដើរជួបមនុស្សពេញពិភពលោកដើម្បីយកមកបំផ្លាញជាតិខ្លួនឯងមិនក៏យើងមិនស្រ័យថាក្បត់ជាតិផងដែរណាទៅជួបប្រទេសណាក៏បានប៉ុន្តែបើយើងទៅជួបអ្នកណាក៏ថាយើងសហការជាមួយបរទេសក្បត់ជាតិហេតុអីបានជាទស្សនៈមនុស្សនឹងមើលរបៀបហ្នឹងកាលយើងតាក់ទងជាមួយនឹងអាមេរិកកាំងដើម្បីឲ្យអាមេរិកកាំងជួយរកលទ្ធភាពដោះស្រាយវិបត្តិកម្ពុជាយើងហៅថាស្អីបានធូរបន្ថយបរិយាកាសប្រជាធិបតេយ្យកាលពីចំនួនមុនដែលហ៊ុនសែនមិនទាន់បាក់ថ្មុងណានិយាយពីស្អប់អាមេរិកកាំងជាពិសេសបើក្រុមពួកក្រុមពួកដែលហៅអើវិញហ្នឹងណាសំបីជាព្រាមកស៊ូក៏ថងចង់ធ្វើសង្គ្រាមជាមួយអាមេរិកកាំងណាស្អប់អាមេរិកកាំងណាក៏ប៉ុន្តែទីបំផុតនេះមកមកក្រាបក្រោមបាតជើងអាមេរិកកាំងហើយអាមេរិកកាំងដែរកន្លងក្បាលចុះឡើងចុះឡើងប៉ុណ្ណឹងហើយយើងនៅមើលតម្លៃថាអាមេរិកកាំងកំពុងតែធ្វើយ៉ាងម៉េចដាក់ពួកគាត់ហ្នឹងអត់ដឹងទៀតចឹងណាតែកាលយើងតាក់ទងគ្នាឃើញចោលលោកប្រធានកឹមសុខាថាម៉េចមានសន្តិភាពជាមួយនឹងសហរដ្ឋអាមេរិកមានសន្តិភាពជាមួយនឹងអាល្លឺម៉ង់ចុះរាល់ថ្ងៃដែលចុះទៅអាល្លឺម៉ង់រាល់ថ្ងៃដែលចុះទៅអង់គ្លេសរាល់ថ្ងៃដែលចុះទៅអាមេរិកហ្នឹងมันមានសន្តិភាពទេមិនបានមិនបានមើលទស្សនភាពនឹងខុសគ្នាមែនទេបងប្អូន?